តើបងប្អូនដែលមានបញ្ហាដាច់ភ្លើងឥឡូវឡើងពិបាកទៀតហើយយើងមានម៉ាស៊ីនភ្លើងនេះគឺជាប្រភេទម៉ាស៊ីនភ្លើងដែលមានប្រព័ន្ធ auto និងម៉ាស៊ីនស្រាប់ប្រព័ន្ធ auto មិនវិញពុកម៉ែបងប្អូនអឺគឺប្រព័ន្ធ ATS យើងហៅថា Automatic Transfer Switch។ អញ្ចឹងប្រព័ន្ធ ATS ហ្នឹងគឺនៅពេលដែលភ្លើងរត់ដាច់វាធ្វើការបញ្ឆេះម៉ាស៊ីនខ្លួនឯងភ្លើងរត់តមកវិញវាធ្វើការផ្លុំម៉ាស៊ីនខ្លួនឯងហើយមិនត្រឹមប៉ុណ្្នឹងទេក៏វាមានសោបញ្ឆេះដោយដៃផងដែរងាយស្រួលមែនទែនហើយសម្រាប់ម៉ាស៊ីននេះដែរគឺអាចផលិតភ្លើងចេញបានរហូតដល់32អំពែបាទភ្លើង220វ៉ុលគ្រឿងបរិក្ខារផ្ទះបាយផ្សេងផ្សេងម៉ាស៊ីនត្រជាក់អាចប្រើបានច្រើនបាទរហូតដល់4គ្រាប់ហើយសម្រាប់បងប្អូននៅការដ្ឋានប្រើប៉ុស្តិ៍ផ្សារម៉ូទ័រស្វានបុកបុកបេតុងអីផ្សេងផ្សេងគឺប្រើបានដូចគ្នាបាទសម្រាប់ខាងកសិកម្មសាកថ្មដ្រូនបាទម៉ាស៊ីនកិនស្រូវអីផ្សេងផ្សេងក៏ប្រើបានដូចគ្នាណាហើយមានការធានាជូនរហូតដល់3ឆ្នាំចេញពីខាងក្រុមហ៊ុនទៀតផងហើយបើសិនបងប្អូនធ្វើការបញ្ជាទិញគឺយើងមានឈុតដូចចំនួន4បាទ plug out ចំនួន3ហើយនឹង put in ពីខាងភ្លើងរត់មកមួយទៀតបាទហើយឈុតសាររបស់វានិងសភៅណែនាំមួយឈុតផងដែរចឹងសម្រាប់ព័ត៌មានបន្ថែមពុកម៉ែបងប្អូនអាចធ្វើការ chat មកកាន់ page បានណាឬក៏អាចតាក់ទងលេខទូរស័ព្ទលើវីដេអូនេះក៏បានសូមអរគុណច្រើនសូមជម្រាបលា។